តើអនចិត្តរឿងអ្វីទៅបានជាតារាប្រុសសវណ្ណារីមួម៉ៅរហូតទៅដល់ធ្លួយមាត់ថាស្រ័យសក្កណាអត់មានសុជីវធម៌សោះឆ្នេត stand up ក៏ដូចជា page សុញូនឹងធ្វើការលំអិតប្រុសមាននេះតារាសម្ដែងប្រុសរូបសង្ហាជាសវណ្ណារីដែលជាតារាប្រុសមួយរូបដែលពូកែលេងសើចនិងញ៉ាំងឲ្យកម្មវិធីមានភាពសប្បាយរីករាយមិនថាតូចឬក៏ធំនោះទេរហូតទៅដល់មុតភ័ក្រនៅក្នុងវិស័យសិល្បៈភាច្រើនដាក់រហាសនាមឲ្យលោកថានីស្និតឬក៏អាស្និតភាពរុរីរាក់ទាក់តាមរយៈការលេងសើចរបស់លោកប្រែជាក្រៀមក្រំស្រពូនមួយប្រពេចភ្នែកហើយលោកក៏បានបញ្ចេញនូវអារម្មណ៍មួម៉ៅតាមបណ្ដាញសង្គមយ៉ាងភ្ញាក់ផ្អើលនៅពេលថ្មីៗនេះផងដែរថាតើតារាប្រុសរូបសង្ហារុកនេះបានបញ្ចេញនូវភាពមួម៉ៅរបស់ខ្លួននៅលើបណ្ដាញសង្គមយ៉ាងណានោះសូមទៅតាមដានជាមួយយើងខ្ញុំបន្តលោកជាសវណ្ណារីបានលើកឡើងថាលោកគឺជាមនុស្សដែលនិយាយច្រើននិងលេងសើចច្រើនតែក៏ប៉ុន្តែសូមអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នទៅនៅពេលដែលលោកបានស្ងប់ស្ងាត់ស្ងាត់ស្ងៀមនោះការលើកឡើងរបស់តារាសម្ដែងប្រុសរូបនេះបានធ្វើឲ្យអ្នកគ្រប់គ្រងនិងមិត្តភ័ក្ដិនៅក្នុងវិស័យសិល្បៈខ្លះមានការងឿងឆ្ងល់ហើយក៏បានឆ្លៀតសួរលោកពីអារម្មណ៍មួយនេះប៉ុន្តែមិនត្រូវបានលោកបញ្ចេញនៅឡើយជាស្ដែងតារាស្រីដែលធ្លាប់សម្ដែងជាមួយនឹងលោកគឺអ្នកនាងស្រីសក្កណាបានចូលទៅខមមិនដោយដាក់រូបលេមួកនិងរូបមនុស្សវិជ្ជមន្តហើយនៅក្នុងភ្លាមភ្លាមនោះផងដែរនីស្និតក៏បានធ្វើការតបខមមិនវិញថាខមមិនគ្មានសុជីវធម៌ទន្ទឹមជាមួយគ្នានេះផងដែរក៏មានแฟนបានផ្ដល់កម្លាំងចិត្តឲ្យលោកគ្រប់គ្នាផងដែរហើយនៅរសៀលថ្ងៃទី15ខែមីនាឆ្នាំ2023នេះខាងសារព័ត៌មានយើងខ្ញុំមិនអាចធ្វើការតំណែងតំណងជាមួយនឹងលោកជាសវណ្ណារីដើម្បីសុំការអត្ថាធិប្បាយបន្ថែមនៅឡើយបានទេតកតងទៅនឹងរឿងរ៉ាវដែលលោកបានបង្ហោះនៅក្នុងបណ្ដាញសង្គមនោះប៉ុន្តែតាមការសង្កេតគេក៏បានសង្កេតឃើញថាតារាសម្ដែងប្រុសរូបនេះមានភាពរុះរីរាក់ទាក់និងដឹងខុសត្រូវណាស់ចំពោះចាស់ទុំនិងថ្នាក់លើថ្នាក់ក្រោមឬក៏ថ្នាក់ដឹកនាំរបស់ខ្លួនក៏ប៉ុន្តែគេមិនដឹងថាពេលនេះលោកបានជួបនៅរឿងអ្វីនោះទេបានជាធ្វើឲ្យលោកបានបញ្ចេញនូវអារម្មណ៍មិនសប្បាយចិត្តយ៉ាងខ្លាំងបែបនេះនៅលើបណ្ដាញសង្គមនោះឡើយបានជួបព័ត៌មានដែលយើងខ្ញុំបានលើកឡើងតាក់ទងទៅនឹងតារាប្រុសរូបនេះក៏បានបញ្ចប់ហើយដែរហើយក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិយមិត្តទាំងអស់គ្នាមកទស្សនានៅលើ Channel Set Up ក៏ដូចជា Page Suñu របស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា